Ông quỳ chỗ. អង្គជនរះប្រកាសបន្តកិច្ចដំណើរការនិតិវិធីសម្មនាការសម្មនាការនៅថ្ងៃនេះអង្គខ្ញុំរះធ្វើសម្មនាការស្ដាប់ទៅខីកម្មសកស័យមកធីមបញ្ចប់ហើយនឹងផ្ដើមស្ដាប់ទៅខីកម្មសកស័យដែលមានអត្តនាមពីទីស៊ីWប៊ូមួយក្រុមជីសម្មនាការកញ្ញាជាស៊ីហងលារីការពីស្ថានភាពវត្តមានអវត្តមានភាគីនិងបុគ្គលដែលអង្គខ្ញុំរះក៏ហើយជឿអ្នកចូលរួមនៅក្នុងកិច្ចដំណើរការសម្មនាការថ្ងៃនេះ សូមគោរពលោកប្រធានសម្រាប់សវនកម្មនៅថ្ងៃនេះក្រុមជីកាត់សង្កត់ឃើញថាគ្រប់ភាគីទាំងអស់នៃរឿងក្តីនេះមានវត្តមានដែលឡែកលោកនួនជាមានវត្តមាននៅបន្ទប់ឃុំខ្លួនខាងក្រោមសាលសវនកម្មនេះដែលលោកស្នើសុំលះបង់សិទ្ធិមានវត្តមានដោយផ្ទាល់ពីបន្ទប់សវនកម្មនៅថ្ងៃនេះលិខិតលះបង់សិទ្ធិរបស់លោកនួនជាបានប្រកល់ដល់ក្រុមជីរួចហើយគាត់សម្គាល់ផងដែរពីវត្តមានលោកស្រីមេធាវីដូរីនឆិនដែលក្រុមមេធាវីការពារក្តីនួនជាបានស
ងសាក់សីដែលត្រូវមកប្រសិទ្ធិកម្មបញ្ចប់នៅថ្ងៃនេះគឺលោកម៉ាក់ធីមលោកនិងមេធាវីប្រឹក្សាគឺលោកមឿនសវណ្ណមានវត្តមាននៅបន្ទប់រងចាំរងចាំការកោះហៅពីអង្គជំនុំជម្រះនៅថ្ងៃនេះមានសាក់សីបំរុងមួយរូបដែលមានរហស្សនាម PTCW906សាក់សីបានបញ្ជាក់ថាតាមសមត្ថភាពដែលគាត់អាចដឹងគឺគាត់មិនមានទំនាក់ទំនងញាតិលហិតឬញាតិពន្ធជាមួយនឹងជនចាត់ចោតទាំងពីររូបគឺលោកនួនជានិងលោកខៀវសំផនឬភិក្ខុដើមម្ដងរដ្ឋបវេណីណាមួយដែលត្រូវបានទទួលស្គាល់នៅក្នុងរឿងក្តីនេះទេសាក់សីនឹងធ្វើសម្បត្តិនៅចំពោះមុខលោកតាដំងដែកនៅព្រឹកនេះសាក់សីមានមេធាវីប្រឹក្សាគឺលោកម៉មរទ្ធាសូមអរគុណលោកវិធានបាទអរគុណកញ្ញាជាស៊ីហងជាដំងនេះយើងសម្រេចអំពីសំណើសុំរបស់ជនជាប់ចោតនួនជាជាមុនសិនអង្គជំរះបានទទួលលិខិតសំលាក់បងសិតចូលរួមក្នុងសកម្មភាពដែលផ្ទាល់ក្នុងបន្ទប់សកម្មភាពនេះរបស់ជនជាប់ចោតនួនជាចុះថ្ងៃទី3ខែឧសភាឆ្នាំ2016ដែលបានបញ្ជាក់ថាដែលគាត់មានបញ្ហាសុខភាពឈឺក្បាលឈឺចង្កេះមិនអាចអង្គុយយូរបានមិនអាចផ្ចង់អារម្មណ៍បានយូរនឹងដើម្បីមានលទ្ធភាពចូលរួមសកម្មភាពនៅថ្ងៃខាងមុខឲ្យមានប្រសិទ្ធភាពខ្លួនសូមលះបង់សិទ្ធិចូលរួមនឹងមានវត្តមានដែលផ្ទាល់នៅក្នុងបន្ទប់សកម្មភាពនៅថ្ងៃទី3ខែឧសភាឆ្នាំ2016បានឃើញកំណត់ហេតុពិនិត្យសុខភាពជនជាប់ចោតនួនជាដែលធ្វើឡើងដោយគ្រូពេទ្យប្រចាំការពិនិត្យព្យាបាលថែទាំសុខភាពជនជាប់ចោតនៅអវតកចុះថ្ងៃទី3ខែឧសភាឆ្នាំ2016បានកត់សម្គាល់ពីស្ថានភាពសុខភាពរបស់លោកនួនជានៅថ្ងៃនេះថាមានអាការៈឈឺចង្កេះរវល់មុខមិនអាចអង្គុយយូរបាននិងបានផ្ដល់អនុសាសន៍ថាសូមឲ្យអង្គជំនះអនុញ្ញាតឲ្យលោកនួនជាចូលរួមតាមដានកិច្ចដំណើរការសកម្មការពីបន្ទប់មួយស្ថិតនៅខាងក្រោមសាលសកម្មការនេះហើយលើមូលដ្ឋាននេះនឹងយោងតាមបញ្ញត្តិនៃប្រធាន815នៃប្រធានទីក្នុងអវតកអង្គជំនះអនុញ្ញាតឲ្យជនជាប់ចោតនួនជាចូលរួមតាមដានកិច្ចដំណើរការសកម្មការពីចម្ងាយពីបន្ទប់ឃុំខ្លួនមួយស្ថិតក្រោមសាលសកម្មការនេះតាមរយៈឧបករណ៍សោទស្សន៍ក្នុងរយៈពេលនៃកិច្ចដំណើរការសកម្មការពេញមួយថ្ងៃនេះប្រកបឲ្យបុគ្គលិកផ្នែកសោទស្សន៍ជាប់ប្រព័ន្ធសោទស្សន៍សម្រាប់ជនជាប់ចោតនួនជាអាចចូលរួមនឹងតាមដានកិច្ចដំណើរការសកម្មការពីចម្ងាយក្នុងរយៈពេលនៃកិច្ចដំណើរការសកម្មការសម្រាប់ថ្ងៃនេះជាបន្តទៅនេះអង្គជំនះនឹងធ្វើកិច្ចនីតិវិធីមួយទៀតឆ្លើយតបទៅនឹងសំណើសុំរបស់ថាមិត្តវិការពេកក្តីនួនជាដែលបានជូនដំណឹងមកអង្គជំនះតាមរយៈសារអេឡិចត្រូនិកតាមរយៈមន្ត្រីច្បាប់ខាងខ្ពស់របស់អង្គជំនះស្នើសុំឲ្យអង្គជំនះលើដំបងផ្ដល់សិទ្ធិការពារដល់លោកស្រីដូរីនឈិនដែលជាទីប្រឹក្សាច្បាប់ខាងខ្ពស់នៅក្នុងក្រមថាមិត្តវិការពេកក្តីនួនជាហើយសំណើសុំរបស់ក្រមថាមិត្តវិការពេកក្តីនួនជារួមទាំងឯកសារពាក់ព័ន្ធផ្សេងទៀតនៃដំណើរនេះនឹងត្រូវដាក់ភ្ជាប់ជាមួយនឹងកំណត់ហេតុជាលិលាអសរនៃកិច្ចដំណើរការនីតិវិធីសកម្មភាពសម្រាប់ថ្ងៃនេះហើយផ្អែកលើខ្លឹមសារនៃសំណើសុំនិងឯកសារពាក់ព័ន្ធដែលអង្គជំរះតឡាតំបងទទួលបានអង្គជំរះយល់ឃើញថាលោកស្រីដូរីនឈិនមានគុណសម្បត្តិអាចឲ្យអង្គជំរះទទួលស្គាល់ជាមេធាវីការពារក្តីឲ្យលោកនួនជាបាននៅចំពោះមុខអង្គជំរះហើយអនុលោមតាមវិធាន22អនុវិធាន2ចំណុចកនៃវិធានផ្ទៃក្នុងអង្គជំរះផ្ដល់វេទិកាជូនទៅលោកសុនអរុនមេធាវីជាតិការពារក្តីឲ្យលោកនួនជាឡើងធ្វើការស្នើសុំទទួលស្គាល់លោកស្រីមេធាវីដូរីនឈិនជាមេធាវីការពារក្តីឲ្យនួនជានៅចំពោះមុខអង្គជំរះថ្នាក់ដំបូងសូមអញ្ជើញ
khiom chmua son ron me tvi chiet robas lok nun chie som krob lok prathean som krob ang chrom mreah lok srey doran chen ban chap dam ka ngie robas kot chie muoy krom yeung khiom chie montrey chbap chuan khpuh chap tang pi thngai ti 17 khai kumphya chnam 2014 khnom pel thmey thmey ni lok srey trou ban kana me tvi nei kana nei prari ជាអាចកម្ពុជាទទួលស្គាល់និងបានដឹកនាំធ្វើសម្បត្តិនៅចំពោះមុខសាលាអូតូរួចហើយនៃព្រះរាជាណាចក្រកម្ពុជាកាលពីថ្ងៃទី19ខែមេសាឆ្នាំ2016អាស្រ័យហេតុនេះខ្ញុំសូមស្នើដោយគោរពដល់អង្គជំនុំជម្រះទទួលស្គាល់លោកស្រីក្នុងការធ្វើជាតំណាងលោកនួនជាចាប់ ពីថ្ងៃនេះតទៅសូមអរគុណលោកប្រធានអរគុណហើយអញ្ញាមសូមអញ្ជើញលោកស្រីដូរិនឈិនអញ្ជើញក្រោយឈរលោកស្រីឈ្មោះអីអានឈ្មោះឲ្យអញ្ញាមស្ដាប់ទេមើលបបាក់ហៅឈ្មោះលោកស្រីដើម្បីឲ្យងាយយល់ថាយ៉ាប់ស្ដាប់ជាក់ស្ដែងមើលតើសំឡេងជាភាសាខ្មែរហ្នឹងឈ្មោះយ៉ាងម៉េចទៅឈិនឬក៏ចិន It's Chen. Ba okun hay lok srei Dorin Chin ni ni pe ni ong chomreh ra dabou totuol skol lok srei che mitavi ka pe krai oy chun chop chao nun chi neu knong tanom reung 002 samrap kou bomnong nei kai chamnao ka nite vithi chompuh mok ong chomreh ra dabou ni hay analom tam ka totuol skol ni lok srei mitavi min sit nang bop prasit doich khnie nang mitavi chiet ka pe krai oy lok nun chi dae លោករដ្ឋមន្ត្រីអង្គុយចុះបានក៏ឲ្យមន្ត្រីរដ្ឋបាលតុលាការអញ្ជើញសាក់សីរួមទាំងមេធាវីប្រឹក្សាសាក់សីម៉ក់ធីមចូលមកកាន់កន្លែងផ្ដោតកម្មក្នុងបន្ទប់សកម្មភាព បាទតោះតានេះឲ្យមានផ្ដល់រកការជូនទៅសហតំណាងសហប្រញ្ញាដើម្បីមានឱកាសបន្តការតាំងសម្រុញដល់ចំពោះសហសីហើយសហប្រញ្ញារួមទាំងសហមានពីនមុខតំណាងដើមដងរំនេះនៅមានពេលតែមួយវគ្គនៃវគ្គសម្មនាការព្រឹកនេះទេក្នុងការសួរសហសីរំនេះ Thank you, Mr. President. សូមអរគុណលោកប្រធានសូមជម្រាបសួរលោករដ្ឋសេជាវក្រុមហើយនឹងមេធាវីការពារក្តីភាគីទាំងអស់ហើយនឹងលោកសាក់សីផងដែរខ្ញុំនឹងបន្តពីសាក់សីវឹករបស់ខ្ញុំការពីម្សិលមិញហើយសំណួរសួរបន្តពីអ្វីដែលលោកបានឆ្លើយពីម្សិលមិញនោះគឺថាលោកនិយាយថាលោកបានធ្វើការនៅសមភៃមួយប្រហែលមួយឆ្នាំហើយជាច្រើនជាមួយឆ្នាំបន្តិច ហើយលោកបានព្យាបាលអ្នកទោសមួយរយឬច្រើនជាង100នាក់ហើយការងារប្រចាំថ្ងៃគឺលោកលាងរបួសហើយនឹងបោកបងរំរបួសថាតើលោកបានឃើញអ្នកទោសដែលថាជាអ្នកជំងឺត្រូវបានគេដកក្រចករឺក៏ដកក្រចកជើងចកដៃនោះ ពេញក្នុងមួយឆ្នាំជាងនៅសំភៃមួយនឹងដែរឬទេ
bạn thuyền chạy xa đây mà bạn đọ cái chọ đây cái chọ trường hơi vầy nón bạn dựng trong bạn liền lập buộc chia ba nhẹ tụ mà Can you describe for us the wounds that you can see on the backs of prisoners? What did those wounds look like? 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 What did What I was trying to ask was there a shape តើទ្រង់ទ្រីនៃដំបៅហ្នឹងតើលោកអាចរៀបរាប់ទេថាតើស្នាមរបួសឬក៏ដំបៅនៅលើខ្នងហ្នឹងវារាងឆ្នូតវែងមូលឬក៏យ៉ាងម៉េចចង់ដឹងទ្រង់ទ្រីតើលោកនៅចាំអាចនឹងជម្រាបតុលាការបានពីរឿងនេះទេបាទខ្ញុំសូមជម្រាបថារបួសនេះគឺវាមិនបាត់ស្នាមទេវាមានទ្រង់ទ្រីធំហើយនឹងតូចហើយវាមានស្នាមស្នូតវែងហើយ តើអ្នកទោះបានស្លាប់នៅស.21ទៀតដែលឬទេនៅក្នុងអំឡុងពេលដែលលោកធ្វើការនៅទីនោះក្នុងករណីបែបនោះថាតើអ្នកទោះស្លាប់ញឹកញាប់ដែលឬទេនៅក្នុងពេលដែលគេឃុំខ្លួនអ្នកទាំងនោះនៅស.21នោះខ្ញុំដែលព្យាបាលខ្ញុំធ្លាប់ឃើញមានស្លាប់3-4ថ្ងៃគឺស្លាប់1ឬមួយក៏ស្លាប់2ចឹងដែរបាទ And what was done with the bodies of the prisoners who died while they were at S21? Ma, pe slap nung khong pe khum khluon nung so ma phai muoy nu. Ma pe slap nung kue ki oy pe ong ke pe nung yo dak prong ka yo tau kop. And were you ever required to go and bury prisoners who had died outside the prison? Was there a particular location where you were told to bury prisoners? កប់នេះមិនមែនកប់មួយកន្លែងទេកប់ចល័តបាទកន្លែងណាដែលផ្ទះថ្មណាមានទីធ្លាដីទន្លេទៅកប់មកកន្លែងទៅដីណាទន្លេទៅកប់មកកន្លែងទៅអត់កប់ចល័តទេអានោះមានកប់មកកន្លែងតែមកកន្លែងនឹងទេគឺអត់ទេកប់មានដីណាវាលបានកប់ដែរដីណាទីទន្លេ Did the medics unit តើអង្គភាពពេទ្យរៀបចំបញ្ជីអ្នកទោសដែលបានស្លាប់តើលោករៀបចំរបាយការណ៍អ្នកណាដែលឈឺធ្ងន់ដែលឬទេ
when you found a prisoner who was dying, who had died at 21, who did you have to report that to? Look, throw the car, be punch, ha, no, turn it now. Khmyom, the slap, nick, khmyom, man, made patien, go khmyom, man, it, that, I khmyom, the car, prop patien, small, three, Mr. President, with your leave, I'd like to show the witness some documents, starting with document 83/64/61, which is an important part of the ill prisoner testimony. Mr. Witness, the document 84/61. Let me read to you the parts that I want to ask you about. The first two pages of your document are a list of 46 seriously ill prisoners. And on the very last page of the document, if you look at that, there is a chart that lists the numbers of prisoners with various conditions at S21. This is a report. This is what I want to ask you about. That is sent by Powell on behalf of the S21 medics to the Office 21 Committee on 6 May 1976. And the chart shows a total of 172 prisoners who were ill that day. 46 of them were seriously ill. My question to you, who was Powell? The person who signed this report. ខ្ញុំអត់បានដឹងបាទខ្ញុំអត់បានដឹងទេខ្ញុំគ្រាន់តែព្យាបាលទេអត់ដឹងចំនួនអ្នកជំងឺប្រមាណសាច់ទៅលើប្រធានក្រុមនិងប្រធានធំគេបាទខ្ញុំអត់ដឹងជីអ្វីមួយខ្ញុំអត់ដឹងទេបាទគ្រាន់តែព្យាបាលទេព្រោះអីខ្ញុំក្រុមគេបាទវាចាត់តាំងឲ្យព្យាបាលប៉ុណ្ណឹងចំនួនមនុស្សស្លាប់ឈឺប៉ុណ្ណាខ្ញុំអត់ដឹងទេ My question, did you know someone named Powell? Do you remember a young medic who worked with you named Don? Let me read to you what Don said in his OCIJ Mr. President, I'm reading from document 83/64/61/766, Khmer 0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 
Angkle zone zone, Dopra Mui, When you arrived at S21 prison, what was your job? What did you do? The answer. Probably in early 1978, I came to work as a child medic, continuing along. I had never studied medicine. My team leader, Pao, had given an injection which killed a cadre in the unit and was arrested and charged with being a traitor. The new replacement team leader was Pao's former deputy. He hanged himself to death out of fear of being arrested like his chairman. The child medics with me were team one. In the end, I saw that only the child medics remained. All the adult medics had been arrested and killed. Mr. President, for the record, in the new OCIJ S21 prisoner list, document E-393.2, number 10,143 on that list is Cheng Pao, chief of a medical staff team at S21. We were talking about prisoners who died at S21. I want to now give you a few reports that I've located from a period in October 1977 regarding deaths of prisoners. Mr. President, through leave, may I provide documents E3/81, Mr. Witness, I've handed you a number of lists. Let me just read it And also in E3/81, there is an annotation on this one that the first list says, and the second document I provided to you is E3/8460. This is at Khmer ERN
ខ្ញុំចង់សួរលោកអំពីបញ្ជីនេះលោកសាស្ត្រីអ្នកទោសបួនអ្នកផ្សេងទៀតដែលស្លាប់ដោយជំងឺនៅថ្ងៃទី5តុលាឆ្នាំ2017ខ្ញុំចង់សួរលោកអំពីបញ្ជីនេះលោកសាស្ត្រីអ្នកទោសភាគច្រើនដែលស្លាប់ដោយជំងឺដែលបានបញ្ជាក់នៅក្នុងថ្ងៃសត្វតែជាអ្នកក្មេងៗគឺដប់អ្នកក្នុងដប់មួយអ្នកក្នុងចំណោមនោះគឺថាគឺមានអាយុតែ30ឬក៏តិចជាង30ឆ្នាំប៉ុណ្ណោះហេតុតាមអាចប្រាប់តុលាការបានទេថាតើ ហើយតាមអាចប្រាប់តុលាការបានទេថាតើហេតុអីបានជាអ្នកទោសដែលក្មេងៗជាងគេនឹងតែងតែស្លាប់ច្រើននៅសរមកភៃមួយសាស្ត្រីក៏ពេសូមអរគុណលោកប្រធានសូមជម្រាបសួរខ្ញុំជំទាស់នឹងសំណួរនេះដោយពិចារណាឃើញថានាយីអំពីការបណ្ដោះបណ្ដាលជាមូលដ្ឋានរបស់សាសីនេះគឺថាបើនាយីអំពីការបណ្ដោះបណ្ដាលជាមូលដ្ឋានរបស់សាសីនេះគឺថាបើនាយីអំពីការបណ្ដោះបណ្ដាលជាមូលដ្ឋានរបស់សាសីនេះគឺថាបើនាយីអំពីការបណ្ដោះបណ្ដាលជាមូលដ្ឋាន
ះក៏ត្រូវការស្ដាប់ចម្លើយតបរបស់សាក់សីចំពោះសំណួរនេះដែរដូច្នេះឲ្យខ្ញុំរះបាក់ដតេតនៅស្រីជំទាស់របស់មេធាវីការពារក្តីលោកកនួនជាលោកមេធាវីបច្ចកពេសាក់សីអាចឆ្លើយតបនឹងសំណួរនេះបើសិនបើលោកចាំសំណួរបើអត់ទេលោកសូមឲ្យសាកប្រញ្ញារងអន្តរជាតិតាំងសំណួរចំពោះលោកសាជាថ្មីឡើងវិញចំពោះសំណួរចុងក្រោយនេះបាទសំណួរនេះគឺខ្ញុំអត់បានដឹងទេបាទខ្ញុំទទួលអត់បានដឹងឮទេរឿងអ្នកជំងឺស្លាប់នៅក្មេងៗខ្ញុំអត់បានឃើញបានដឹងទេWhat about deaths of prisoners in general? ចុះអំពីអ្នកទោសដែលស្លាប់ជាទូទៅវិញតើពេទ្យនៅស21មានថ្នាំគ្រប់គ្រាន់ហើយមានវេជ្ជបណ្ឌិតដែលមានការអប់រំត្រឹមត្រូវដែលផ្ដល់ការព្យាបាលដល់អ្នកទាំងនោះដែរឬទេខ្ញុំចង់និយាយពេទ្យគឺពេទ្យនឹងគឺព្យាបាលចែកអាគារគ្នាចែកបន្ទប់គ្នាបាទខ្ញុំមិនបានតាមដានទាំងអស់ទេគឺខ្ញុំមិនមានប្រធាននេះណាខ្ញុំកូនគេដែរខ្ញុំតូចហើយខ្ញុំដល់ចែកឋានៈគឺអ្នកឈឺធ្ងន់ឬស្រាលគឺមើលទៅថាសភាពកាលនឹងវាតាមបន្ទប់តាមជាន់តាមអាគារអញ្ចឹងវាមិនអាចតាមដានបានទាំងអស់ទេតែដល់ម៉ោងខ្ញុំចេញបាទរួចភារកិច្ចខ្ញុំចេញបាទមានវិញគេចូលទៀតបាទវាមានតាមអាគារទាំងអស់វាមាន3តែมันអាចបានតាមដានបានទាំងអស់ទេLet me read to you what you told OCIJ. ខ្ញុំនឹងអានចម្លើយរបស់លោកដែលលោកប្រាប់ទៅ OCIJ គឺនេះគឺថាបទសម្ភាសន៍របស់លោកគឺ E3 លើ Khmer ERN 7673 Khmer ERN 00 36 37 13 អង់គ្លេស00 40 18 72 8 73បារាំង00 30 52 14
នេះជាសម្ដីដែលលោកឆ្លើយទៅ OCIJ គឺចៅក្រុមស៊ើបអង្កេតតើលោកគិតថាការឲ្យថ្នាំនិងការព្យាបាលមានប្រសិទ្ធភាពទេចម្លើយជាទូទៅគឺគ្មានប្រសិទ្ធភាពទេប៉ុន្តែក្នុងករណីមានជំងឺរាករូសគឺអាចព្យាបាលបានសំណួរហេតុអីក៏លោកគិតថាមិនឲ្យលោកប្រើថ្នាំរបស់បារាំងចម្លើយពីព្រោះថ្នាំរបស់បារាំងដែលនៅសល់គឺផុតរយៈពេលប្រើប្រាស់ហើយមិនមានថ្នាំណាថ្មីនាំចូលទេចប់សេចក្តីដកស្រង់សំណួរថាតើហេតុអ្វីបានលោកនិយាយថាជាទូទៅការព្យាបាលដែលពេទ្យអនុវត្តនៅសល់21នោះគឺគ្មានប្រសិទ្ធភាពទេកាលនោះលោកឆ្លើយថាអញ្ចឹងថ្នាំគឺព្យាបាលគឺអស់ផុតអណត្តហើយថាអស់ពោះរលេថាហូររលេហើយគឺក្រុមគេផលិតថ្នាំនៅតែខ្មៅគឺគេផលិតយកថ្នាំធម្មជាតិមកធម្មជាតិយកមកប្រើប្រាស់ឲ្យប្រើប្រាស់គឺថ្នាំដូចជាថ្នាំរាកថ្នាំបេឌូបេអងគឺផលិតនៅកន្លែងនោះដែរធ្វើថ្មីទាំងអស់ថ្នាំក្របគឺជាផលិតថ្នាំវីតាមីន C ថ្នាំរាកថ្នាំគ្រុនចាញ់គឺផលិតនៅនឹងហើយប្រើប្រាស់ក្នុងសម21គឺប្រើថ្នាំនឹងច្រើនជាងគេបាទជាបាល់អ្នកទូLet me move on. សាធិញ្ញាខ្ញុំបន្តទៅចំណុចមួយទៀតនៅក្នុងឯកសារ E3 ឬ81 31នៅទំព័រទី3នៃឯកសារ E3 ឬ81 31គឺបញ្ជីអ្នកទោស3ដែលស្លាប់ដោយសារជំងឺឬក៏អត្តឃាតដោយព្យួរកនៅថ្ងៃទី3តុលាឆ្នាំ1977ខ្ញុំសួរលោកថាតើលោកនៅចាំថាអ្នកទោសណាដែលធ្វើអត្តឃាតសម្លាប់ខ្លួនឯងដែរឬទេខ្ញុំអត់បានដឹងដែរឬគេថាដែរខ្ញុំនិយាយគេថាបើខ្ញុំអត់បានដឹងបានឃើញដែរបាទខ្ញុំនៅខាងក្រៅដែរthe last subject I'm going to cover with you ប្រធានបទចុងក្រោយដែលខ្ញុំត្រូវសួរលោក during the time you worked at នៅពេលដែលលោកធ្វើការនៅសម21at any time aware of តើមានពេលណាមួយលោកធ្លាប់បានដឹងថាអ្នកតោខ្លះត្រូវបានគេបូមឈាមដែរទេខ្ញុំអត់បានឃើញទេតែឃើញតែផ្លោកឈាមនៅក្របចដាល់បាទហើយចំនួនប្រហែលច្រើនដែរផ្លោកឈាមហ្នឹងគឺរបស់ហ្នឹងដូចប្រើការមកកើតឃើញបូមឈាមនៅក្របចដាល់បាទឃើញអត់បានរាប់ចំនួនប្រមាណផ្លោកប្រមាណផ្លោកអត់ទេនៅឃើញក្របចដាល់បាទ20ឬ30ហ្នឹងឃើញនៅក្រុមទៅដល់បូមឈាមខ្ញុំអត់បានដឹងទេLet me ask about the bags first. Where you say you saw the staircase? Where was the staircase that សួរលោកអំពីចំនួនស្បង់ប៉ុន្តែលោកថាលោកបានឃើញស្បង់ឈាមហ្នឹងថងឈាមហ្នឹងនៅក្រុមជណ្ដើរជណ្ដើរនៅត្រង់កន្លែងណាជដៅនៅខាងកើតកន្លែងខ្ញុំរស់នៅនឹងឲ្យខាងមុខអគារ21នោះនៅខាងកើតនោះជដៅថ្មឃើញនៅចូលនឹងWhen you say your office, are you referring to the building you described yesterday? ការិយាល័យរបស់លោកនឹងគឺលោកនិយាយអគារមួយដែលនៅខាងក្រៅផ្លូវចូលទៅសម21ហ្នឹងដែលគេប្រើប្រាស់សម្រាប់ក្រុមគ្រូពេទ្យក្រុមពេទ្យហ្នឹងឬក៏យ៉ាងម៉េចក្រុមពេទ្យវានៅផ្ទះផ្សេងចាស់មួយផ្សឹងហ្នឹងគឺនៅក្រុមចដើដល់មានពេទ្យនៅទេបាទចាស់មានមនុស្សនៅទេប៉ុន្តែនៅក្នុងក្រុមចដើនឹងពេទ្យកន្លែងពេទ្យនៅគឺមានរស់នៅដេកពួនហ្នឹងហើយប៉ុន្តែអត់មានបូមឈាមអីហ្នឹងអត់ដឹងដែរគឺគាត់ឃើញផ្លោកឈាមនៅក្រុមចដើខាងកើតផ្ទះពេទ្យរស់នៅ
Can you just then clarify to me that the building with the staircase where you saw these bags of blood, where was it? បាទវានៅខាងក្រៅមកក្រៅរបងស21នៅខាងក្រៅហើយនៅកង្កត់ផ្ទះពេទ្យចម្ងាយប្រហែល10ម៉ែត្រទៅ20ម៉ែត្រខ្ញុំដើរទៅឃើញបាទYou saw bags of blood លោកឃើញប្លោកឈាម Did you hear from the chief of the medics who was taken from the prison មកដំណាក់កាលហ្នឹងគឺចង់និយាយស្ដីជាមួយយើងគឺមានចិត្តតាំងប្រធានក្រុមដែលបាននិយាយស្ដីបានមានសិទ្ធិនិយាយបាទហើយផ្សោកឈាមហ្នឹងគឺมันអាចសួរគាត់បានឬមួយក៏យ៉ាងម៉េចបើខ្ញុំពេទ្យកូនពេទ្យដែរមិនហ៊ានទៅជិតគាត់គ្រាន់តែលុំឡើងញាក់សាច់បាត់ហើយខ្លាចដែរភ័យផុតនឹងជាស្លាប់ថ្ងៃណាឆ្នាំណាខែណាLet me see if I can refresh your memory a little bit. Hello, ខ្ញុំសូមជួយរំលឹកដល់កោចងចាំគឺចម្លើយរបស់លោកឆ្លើយជូនសាចៅក្រុមសិលកេ3 0 0 1 6 3 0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 
strong mien net to de trou ban ke bom chiem doy sa hu ne chi pet no krom chmuoy khnyom ban prab khnyom net to de ke ban bom chiem nung keu tha sleik slang na khnyom ban khoe net to phai 30 to 40 ne trou ban ke bom chiem banchop ka dok strong. You told OCIJ you saw 30 to 40 prisoners. My question is, what would you see these prisoners? I don't object to the question, Mr. President. I believe you left out the first sentence of the first sentence. គឺថាថាអ្នកតោនឹងគឺអ្នកតោដែលខ្ញុំព្យាបាលខ្ញុំព្យាបាលអ្នកតោដែលត្រូវបានគេបូមឈាម you heard a counsel you did say in this interview that also that you treated patients បាទគឺត្រឹមត្រូវគឺថាMy question to you, you told OCIJ you saw 30 to 40 prisoners whose blood had been drawn. Where did you see those people? លោកឃើញអ្នកតោះទៅនឹងគេបូមឈាមនឹងនយណាខ្ញុំអត់បានឃើញទេបាទខ្ញុំអត់បានឃើញអ្នកតោះបូមឈាមទេគឺតែផ្លោកឈាមខ្ញុំឃើញបាទបើបូមឈាមខ្ញុំអត់បានឃើញទេMr. President, I'd like to provide two more documents. ខ្ញុំសូមបង្ហាញជូនសាស្ត្រាចារ្យឯកសារពីរពាក់ព័ន្ធទៅនឹងបញ្ជីអ្នកទោសនឹងគឺឯកសារ E3/2285 contains at Khmer 00092122 English 0087342 It's a list
prisoner list for 21 May 1977. Same, a document E3-25-Khmer-00-00-9167, English 00873332 is a list dated ថ្ងៃទី28ព្រមតុលាចិត្តសប្រាំពីរ While you're looking at these, let me direct your attention. The first document from E3-22-85 is a list of from 21 May 1977 identifies 5 prisoners from divisions 310 and 450 who had arrived at S21 and were the very right, took blood. Also from E3-22-85, the 8th of September 1977, is a list of seven prisoners smashed that day. E3-22-85 is a list of five prisoners from Regiment 154 that entered S21 on the 21st of October, signed by Hoare, list titled Prisoners from the Blood Taking Section. You've identified before a medic named Red, a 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 red, a
school don mui pet don mui ni school panang hoi pet tha panang bat tau hoi pet don ko chou pi ka hoi nyom chup nyom nyom nu chup ka thang ni nang chup khnia panang ko pi ka chueng ma pet don alou ni chup khnia panang hoi pet proman ko khnyom plik chmuoh plik ai oh. The reason I ask you
Thank you for your time, Mr. Witness. That's all our questions. Some are good. Look, say, look, Tien, some are so high. Well, because you're the time to be in a mock down, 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 Merci, Monsieur le Président, et bonjour à tous. Bienvenue à notre conseil Bonjour, Monsieur le Témoin. J'ai quelques questions à vous poser aujourd'hui. Vous nous avez expliqué hier et ce matin votre rôle et la façon dont vous traitiez les plaies des prisonniers. Je voulais savoir s'il vous étiez arrivé de traiter des prisonniers femmes. Donc, si je comprends bien, vous étiez amené à administrer des médicaments aux détenues femmes, mais vous n'avez pas été amené à traiter des plaies sur des détenues femmes. Est-ce que j'ai bien compris votre réponse? Je suis allé à l'intérieur de la traite de la traite. Y avait-il des infirmières femmes à S21? មានឃ្លាំងថ្នាំផ្លាំងអីដូចអត់ឃើញមានទេដល់ប្រធានក្រុមឬមួយប្រធានធំនឹងគេយកថ្នាំដែរមកចែកដល់កន្លែងមុខកន្លែងខ្ញុំដេកហ្នឹងហ្មងកន្លែងខ្ញុំរស់នៅហ្មងចែកលុបផ្ទះបាទដូចជាខ្ញុំខ្វះថ្នាំផ្លាំងអីគាត់យកមកតែទុកឃ្លាំងគាត់ដាក់ថ្នាំនឹងនៅកន្លែងណាខ្ញុំមិនបានដើរស្វែងស្វែងដែរ
Lorsque vous rencontriez les détenues femmes pour leur administrer des médicaments, vous est-il arrivé d'entendre des plaintes de ces femmes qui auraient subi des mauvais traitements à caractère sexuel de la part des interrogateurs ou des gardes de S21? អ្នកសួរចម្លើយឬក៏អ្នកយាមនៃមន្ទីរស21ជាដើមនោះលោកធ្លាប់ឬគាត់ត្អូញត្អែទេខ្ញុំដោយចែកឆ្នាំនេះគឺខ្ញុំគាត់ត្អូញត្អែគាត់ថាជាប់គុកប៉ុណ្ណឹងគ្មានរស់ទេប៉ុន្តែនិយាយតែប៉ុណ្ណឹងបាទគ្មានរស់ប៉ុន្តែទ្រាំលៀបទ្រាំមើលប្រមោយឈឺស្កាត់និយាយតែប៉ុណ្ណឹងបាទអត់មាននិយាយរឿងស្ពេងឆ្ងាយquestion de suivi concernant les prisonnières femmes auxquelles il vous arrivait d'administrer des médicaments. Est-ce que ces prisonnières femmes avaient des plaintes particulières autres que celles que vous venez de mentionner, à savoir qu'elles avaient peur បានដឹកឡើងបាញ់មិញទេ ឧទាហរណ៍ដូចថាតើគាត់ធ្លាប់ត្អូញត្អែថាខ្លាចស្លាប់ដែរឬទេ គាត់នៅក្នុងគុកទូស្លែកហ្នឹងគាត់នៅក្នុងបន្ទប់មិនបន្ទប់មួយទេបន្ទប់ធំបាទស្អីហ្នឹងប្រហែល 3-4 អ្នកគាត់នៅក្នុងបន្ទប់ហ្នឹងគាត់ថាអស់សង្ឃឹមហើយប៉ុន្តែគាត់ឈឺស្កាត់ចែកបាយចែកអីគេអ្នកចែកបាយគេចែកបាយចែកអីខ្ញុំចែកឆ្នាំគាត់ថាគ្មានរស់ទេនៅក្នុងគុកគាត់ថាអស់សង្ឃឹមបាទហើយខ្ញុំអ្នកបំរើគាត់មិនដឹងថាម៉េចគាត់ខ្ញុំមិនបំរើអង្គុយសភាឬមួយក៏អង្គុយនិយាយដែរខ្ញុំខាងកាខ្ញុំចែកឆ្នាំតាមអាគារមួយមួយវាមានអ្នកទូច្រើនខ្ញុំបញ្ញាប់ទៅទៀតបាទប្រៃបញ្ញាប់យកអរ៉ៃកំប្រេសកំអីលៀងទៅកន្លែងវិញបាទអត់មានជីជ្រក់ប្រាច់ជាមួយអ្នកទូបានឬមួយក៏យ៉ាងម៉េចមានគេចោតប្រកាន់ដែរបាទខ្លះគេតិចទៀតខ្ញុំទៀតថានិយាយជាមួយអ្នកទូយូរមិនបានទៀតបាទមានតិចទៀតខ្ញុំទៀតក្នុងក្រុមគេហ្នឹងគេឫគុណមិនស្រួលគេយកខ្ញុំដាក់គុកទៀតបាទមិនអាចតាកតងជាមួយអ្នកទូបានទេJe vous remercie. Je voudrais vous citer un exemple et vous faire réagir. Lors du précédent procès, Dutch a parlé d'un incident et qui est cité pour référence pour la chambre et au parti au paragraphe 457 de l'ordonnance de clôture. Et il cite un incident où un interrogateur aurait inséré un bâton à l'intérieur du vagin d'une femme détenue. Lorsque vous étiez infirmier à S21, vous est-il arrivé d'entendre auprès de vos collègues, par exemple, que des incidents de cette nature s'étaient produits ? ដែលដូចខ្ញុំនិយាយមិញមិញគឺយកដំបងញាត់ចូលប្រដាប់ភេទអ្នកទោសស្ត្រីជាដើមលោកធ្លាប់ឮពីហេតុការណ៍ហ្នឹងទេខ្ញុំអត់បានឮដែរបាទព្រោះអីខ្ជុំខ្វៃខ្មែងថាចែកឆ្នាំចែកអីរួចខ្ញុំបលែងគ្នានៅក្នុងលើផ្ទះអីបលែងមកទទួលងំដល់មកបាយមកអីវាមិនសូវគិតគូបាទរឿងហ្នឹងសោះបាទឥឡូវនេះវាយូរឆ្នាំទៅខ្ញុំភ្លេចភ្លៀងខ្លះវាមិនដឹងយ៉ាងម៉េចហើយខ្ញុំពេទ្យតូចតូចដូចគ្នាហ្នឹងវាអត់គិតគូរឿងហ្នឹងគិតថាមើលឃើញទៅវាអត់ដឹងថារឿងនេះរឿងនោះធំដុំអីអត់ទេវាមិនគិតហ្មងបាទថាមិនគិតបាទគិតតែគេឲ្យព្យាបាលជាបាលហ្មងគាត់ថាវាសំទៅដូចជាគូនៅក្នុងក្រោលវាសំទៅវាលេខខ្លាចយឺតតែរឿងសង្អត់អស់សង្ឃឹមថាគង់នៅថ្ងៃមួយថ្ងៃណាជាប់គុកបាទគង់នៅថ្ងៃណាយើងអត់បានបិលត្រឡប់ទៅស្រុកកំណើតវិញទេមកជាប់គុកស្លាប់នៅទីនេះហើយខ្ញុំមិនបានដឹងពីរឿងអស់នេះអត់សូវដឹងទេគេមិនសូវរាយការណ៍ប្រាប់យើងក្មេងៗនឹងទេពេទ្យក្មេងៗនឹងទេបាទខ្ញុំអត់ដឹងសោះបាទThank you.
Connaissiez-vous une personne qui travaillait dans l'unité médicale et qui s'appelait Soon? Et pour les interprètes, S-O-E-U-N-G. Soon. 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 អត់មានភាសាខ្មែរផងហើយបើលោកមានស្គាល់ឈ្មោះសឿងទេបាតែគាត់ធ្វើការនៅកងពេទ្យសឿងខ្ញុំភ្លេចបាត់ហើយបងខ្ញុំភ្លេចហើយបាទខ្ញុំភ្លេចឈ្មោះហើយមើលនឹកគាត់អត់ឃើញដែរមើលរូបគាត់ដឹងតែស្មុគអត់មិនហ្នឹងខ្ញុំភ្លេចដែរនៅជាមួយគ្នាគាត់ខ្ញុំភ្លេច mình xây cho chất tục đạo này và để cho nên nó tội qua là cái này ai mà pi nhẹ bay nhẹ là mình ấy bị thiên bệnh Je vous remercie sans vous vous rappeler de ce nom. Vous souvenez-vous d'un incident où un infirmier de la zone T1 aurait été impliqué dans une agression sexuelle à l'encontre d'une détenue femme. Est-ce que cet événement vous rafraîchit éventuellement la mémoire? Est-ce que vous avez un souvenir quelconque d'un tel événement? ពេទ្យនៃទី21ហ្នឹងរំលោភបំពានផ្លូវភេទទៅលើអ្នកទោសស្ត្រីម្នាក់ខ្ញុំអត់បានដឹងដែរបាទគឺពេទ្យនឹងលោកទៅលើស្ត្រីភេទឯណាខ្ញុំអត់បានឮហើយបើសិនពេទ្យមានរំលោភលើស្ត្រីភេទមានការចោទគុកឬមួយក៏យ៉ាងម៉េចខ្ញុំដឹងប៉ះនេះអត់ក្រុមពេទ្យហ្នឹងឬអត់មានទោសមានពៃអីផងមានតែ Et pouvez-vous donner à la Chambre un petit peu plus de précision sur ces agressions à caractère sexuel qui auraient impliqué trois de vos collègues? Qui ou cela s'est-il passé? Quels sont les souvenirs dont vous disposez aujourd'hui sur ces événements? ខ្ញុំ អត់ ដឹង ហ្មង បាទ ខ្ញុំ អត់ ដឹង ថា អត់ ដឹង ហ្មង បាទ អត់ ដឹង ដាច់ ថា អត់ ដឹង ហ្មង បាទ បើ ដឹង ខ្ញុំ ប្រាប់ បាទ នេះ អត់ ដឹង បាទ មិន ដឹង ថា លោក ឬ ស្ត្រី អី អត់ ដឹង ហ្មង ខ្ញុំ ចង់ ខ្ចាំ ដែរ បើ អត់ នឹក ឃើញ ថា អារម្មណ៍ នឹង ទៅ ពេត នឹង ទាំង លោក ស្រី ស្ត្រី ណា មួយ នោះ អត់ ដឹង បាទ Et lorsque vous parlez de ces événements qui auraient impliqué trois de vos collègues de l'hôpital de Takmak, où exactement ces faits auraient été commis? À Takmak ou à Je n'ai pas bien compris la réponse. Đó bị xe lấy xe nắm nó mà nấu xe mà phê mùi tế quán bà thiên nấu lấy xe nắm nấu tập màu tế nhằm chạy xe nắm nó khuyên quạt chọc cúc nấu lấy xe mà phê mùi mà Donc, pour résumer, votre chef d'unité de production médicale aurait été détenu à S21 pour avoir commis
ខ្លួនអំពីសំភៃ1ពីបាត់រំលោភបំពានលើផ្លូវភេទលើស្រ្តីអ្នកទោសនៅក្នុងទីសំភៃ1តើខ្ញុំសង្ខេបអញ្ចឹងត្រឹមត្រូវដែរឬទេខ្ញុំអត់ដឹងដែរបាទគាត់ឆ្លោះឆ្នាំពេទ្យនៅផ្សេងហ្នឹងគាត់អំពីមានប្រពន្ធហើយគាត់ថារៀបចំប្រពន្ធមានប្រពន្ធហើយតែខ្ញុំនៅខាងសំភៃ1គាត់នៅតែខ្មៅហ្នឹងតែ Vous souvenez-vous de son nom? Ta luk men cham chmuh kwat te. Khiem cham chmuh mok dam mo kwat ne thien slo thnam pet no. Tại quạt chọc cũng nó chúng sman tha quạt slap bat ba boi Việt Nam chết chôl rồi ba là 14 5 ngày tới Việt Nam chôl Il me reste deux questions, monsieur le témoin. Avez-vous entendu parler d'un incident qui aurait impliqué un interrogateur qui se nommait Touch? Est-ce que le nom de Touch vous dit quelque chose? Et est-ce que vous avez un souvenir particulier sur ce qui lui serait arrivé? ឬក៏លោកនៅចាំអំពីអ្វីដែលកើតឡើងចំពោះគាត់ដែរឬទេនៅទីសំភៃ1ខ្ញុំអត់បានស្គាល់ដែរបាទអត់បានស្គាល់ឈ្មោះទូចឈ្មោះអីអត់បាទព្រោះអីខ្ញុំធ្វើពេទ្យនេះមិនមែនធ្វើស្រាវជ្រាវឬក៏ចាស់ចំណាស់ណាទេតែខ្ញុំមិនសូវយកចិត្តទុកដាក់បាទអសរក៏មិនសូវចេះដែរបាទមួយចំនួនហ្នឹងអត់សូវចេះដែរបាទខ្ញុំមិនអាច ចិត្តដាក់ខ្ញុំព្យាបាលចែកមុខសញ្ញាខ្ញុំទៅព្យាបាលអត់សូវដឹងប្រវត្តិសាស់ដឹងប្រវត្តិនេណាចេះណៃចុកខ្ញុំអត់សូវដឹងបាទអត់សូវដឹងហើយអត់សូវយកចិត្តដាក់ព្រោះនៅក្មេងពេញវ័យដែរប៉ុន្តែមិនសូវដឹងប្រវត្តិក្នុងគុកទូស្លែងយ៉ាងម៉េចតែខ្ញុំព្យាបាលរួចខ្ញុំចេញមកផុតបាត់មកនឹងគេធ្វើកងការពារសន្តិសុខស៊ូអីស៊ូនាំអីខ្ញុំអត់សូវវិលវល់បាទ Je vous remercie, je n'ai plus de questions. Je ne sais pas si mes confrères ont des questions. ហើយខ្ញុំសូមផ្ដល់វេទិកាទៅសហភាតាលរបស់ខ្ញុំបន្តទៀតបើសិនជាគាត់មានសំណួរបាទលោកមេធាវីអង្គពេជ្រគាត់នៅលោកពេជ្រអង្គគាត់នៅមានសំណួរមួយចំនួនចង់សួរបន្តលោកប្រធានបាទសូមគោរពលោកប្រធានលោកស្រីចៅក្រមភាគីសាធារណជនសាធារណជននឹងដើមដងរដ្ឋវិនិច្ឆ័យខ្ញុំអត់មានសំណួរច្រើនទេមានតែមួយឬពីរសំណួរតែប៉ុណ្ណោះដើម្បីសួរបញ្ជាក់ទៅលោកសាក់សី លោកសាក់សីលោកធ្វើការនៅក្នុងក្រុម8នៃស.21តើលោកអាចបញ្ជាក់បានទេនៅក្នុងក្រុម8ហ្នឹងមានគ្នាប្រមាណអ្នកដែរដែលធ្វើការនៅក្នុងក្រុម8របស់លោក ក្រុម8 បើទាំងអស់ប្រហែល 10 អ្នកទៅ 15 អ្នកបាទប្រហែល 10 អ្នកទៅ 15 អ្នកបាទព្យាបាលហោគា ក្រៅអគារមកក្រៅអគារនោះក្រៅពេទ្យព្យាបាល 3 ឆ្នាំមកតែ 3 ឆ្នាំនេះនៅចាំព្យាបាលអីនេះហ្នឹងមានអ្នកទោសថានេះជំងឺអ្នកក្រៅដូចជាខ្ញុំអីឈឺអីចឹងគឺមិនមែនទេពេទ្យបាទទេកន្លែងវានឹងដែរកន្លែងថោកហោកវាចឹងកន្លែងពេទ្យនឹងដែរប៉ុន្តែពេទ្យមាន 3 ឆ្នាំ 4 ឆ្នាំហ្នឹងបាទប្រចាំប៉ុន្តែជាដឹងថាឆ្នាំតកូវនៅឯណាបើអត់ឃើញផងឃើញតែកបោប របប ថ្នាំ នៅ របប តិច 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 ហើយ សារាង ថ្នាំ ឡើង អី បើ ឃ្លាំង ថ្នាំ ទៅ អី ខ្ញុំ ក៏ មិន ឃើញ ដែរ មក ចំនួន 15 នាក់ ហ្នឹង
Chúng trong xâm xua và chạy lộ mùi tiết, ta lộ thua chỉ bẹt nơi mình tì xò mà phây mùi, tăng chập đào em bì chân nằm nà đó chân nằm nà lộ. Khi nhóm bị phích chân nằm đấy, bàn tay khi nhóm bảo cực tức, khi nhóm một cỏi kế phải bàn mà chân nằm, phải bàn mà chân nằm chiêng ấy, mà khi nhóm phích chân nằm ọt đâu. Bàn ra xò mà phây mùi bị cợt muốn bàn làm bẹt lắm. Vô khi mà nó cởi cái vỏ mà mình đang trong chập bị năm năm mới lịch đầu. Bạn sum ở cún nhóm trong su lục thà ta lục ai miền scroll miền đại mình nè miền là na kim mình nè đại chỉ miền hay quạt chỉ mình lục sấy tay cầm tay quạt sấy bẹ đôi chỉ mình lục pro chẳng cần sợ lấy hay quạt mùa chăn thà rư gọt thà ta lục ai scroll thế khi mà bán scroll thì ở bán khơi nhà bán scroll thiệt mà hai lục ai miền không chấm nào mà nhẹ chẳng đọc nhẹ đây là lục bàn giấy mảnh mảnh nhất ta ai miền là nãy kìm nhẹ đây rút riêng scom khmê nhà dụ bà hà chìa đọc bầy đọc buồn chứ nằm thế rồi gờ đọc ram chứ nằm về đúng không? Vậy vì nhẹ tốt rưu mối cổ bệt bạn nhẹ đây là chạy chứ nằm bà nhầm có phí ớt đấy, mà những phí ớt đấy, chăm là phí đấy nhạc đấy, thì ớt dựa cao cái lòng mẫu những phí ớt, mà muốn phí đấy. Ta lúc anh phải chạy bàn tới ở Pết để thuê cả, để lục thuộc khơi, không chấm nóng buồn đậm nẹ nắng, lúc anh đi rõ phía dụ quạt bàn tới, ai miền dụ bà màn, và hai chế bà màn khá lúc, anh phải chạy phía bàn hà nóng bàn đấy. À, dụ nó bà cứ tới co chứ phải đọc bụi đọc bơi chứ nằm nằm đấy vấn đề học sát đọc bơi đầm bay mà đầm buồn nằm đấy mà phi miền mà phi đấy về nằm nhóm thà đọc bơi chứ đọc bụi đọc bơi chứ tranh pi đi tới đọc bơi à tranh pi tới đọc bơi đọc ó đọc bụi đọc bụi đọc bụi đọc phám đọc bụi đọc bơi và pi đó là dụ nhóm đâu chụp non đó xem nô trong cầu bọc nhóm nè đại miền ở và hạ và hai lục rồi cứ thả cầu lục thật tao miền và hai chữ bao màn nè đại lục ở trên bàn thế không chấm nào đậm nè nằng và hai miền là cứ và hai đậm nè mà đậm nè như là đậm nè và hạ và hai cái này đậm bơ đậm bay đậm bơ đậm bay đậm bông mùi chiêng nó đậm nằng đậm bơ đậm bay bạn chứng ốc quân trên lục xã xây khi mà mình dùng đồ thiệt tí ốc quân trên lục thiệt Merci Monsieur le Président j'ai quelques questions de suivi à poser au témoin Monsieur le témoin vous avez beaucoup parlé de l'utilisation de l'eau salée lục ban pour nettoyer les clés ដបរបួសឬដំបៅគេសេតូសាលេហើយអាចបញ្ជាក់បានទេគេផលិតទឹកអំបិលហ្នឹងនៅកន្លែងណាហើយគេយកទឹកអីទៅធ្វើដែរគេដាំទឹកអំបិលហ្មងដាំទឹកអំបិលហ្នឹងឲ្យរលាយអស់បាទគេយកច្រកដបបាទច្រកដបហ្មងច្រកដបយកទៅលាងរបួសតែប៉ុណ្្នឹងទេ Qui fournissait le sel? Hai nè na chè nè bắt đầu làm bơm mà ơi khang lố. D'où venait le sel? Làm bơm lăng dọc mà bị khang na đấy. Bơm lăng cứ mình chạy qua đấy bơm mưa tới miền lấy trong phơi lấy những cái sông cái mố rồi dùng sò đâm tất cả đầu chứ dùng lìa gì đâu rồi chỉ tất mà chở đọp để đọp rôm chứ đọp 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 nó rôm chứ chở mà nó miền băng miền
Est-ce que vous receviez Est-ce qu'on vous fournissait du coton? J'ai cru entendre dire que vous utilisiez du coton. Est-ce que vous savez qui fournissait du coton? Est-ce que c'est ce coton, ces compresses, est-ce que vous savez s'il était produit au Cambodge ou s'il venait d'autres pays? Compresses, đang chìa bật thiệt đang đang chìa bàn Việt Nam mốc dòng sâu đang đấy bà ỏi mỏ hơi kì ỏi mỏ mình tạnh tuổi ỏi đây chìa cổng bè hệ đang cứ quá khát mùng nào liền sò ỏi mòn mốc cắt thư chìa cổng bè chìa tiếng chìa tiếng là mốc bật là bộ một bộ ba đang mà tập đang tì Vous avez dit avoir vu des prisonniers auxquels on avait arraché des ongles ou des orteils. Est-ce que vous avez vu ce type de blessure tous les jours, de façon régulière, ou est-ce que c'était exceptionnel? មិនសូវរងថ្ងៃទេឃើញបាទអរគុណលោកចក្រមសម្រាប់ឡើងវិញអរគុណសាក់សីឥឡូវនេះដល់ពេលសម្រាប់ហើយហើយវាផ្កាសម្រាប់ចាប់ពីពេលនេះទៅទៅរហូតដល់ម៉ោង 10 កន្លះសូមអញ្ជើញគាត់រួមទាំងមេធាវីប្រសាសាក់សិមកកាន់កន្លែងផ្ដល់សិក្ខាកម្មក្នុងបន្ទប់សម្មការនេះវិញនៅវេលាម៉ោង 10 កន្លះសម្រាប់ចុះសូមអញ្ជើញក្រោកឈរ